ុទ្ធបរិស័ទនិងបងប្អូនរួមជាតិជាទីមេត្រីលំដាប់តទៅនេះសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុពុទ្ធង្គលវង្សសុភ័ស្សជាមួយនឹងយើងខ្ញុំដូចតទៅអស់គ្នាទេទីកន្លែងនឹងវាចង្អៀតអញ្ចឹងពពួកទេវតានឹងបាននិមិត្តខ្លួននឹងតូចតូចប្រប៉ិនចង់ក្របខ្សាច់ញាតញោមណានិមិត្តខ្លួនណាពនិមិត្តខ្លួននឹងឲ្យតូចមែនតើដើម្បីធ្វើយ៉ាងណាឲ្យបានមកគៀកនឹងព្រះសម្មាសម្ពុទ្ធណាបើមកទាំងរូបទេវតាតែម្ដងណាមកអញ្ចឹងទៅទីវត្តចេតពុននឹងវាចង្អៀតណាគ្រាន់តែសកទេវរាជត្រត្រង់គ្រឿងអលង្ការត្រត្រង់គ្រឿងអភរណៈហ្នឹង60ប្រទេសញាតញោមគ្រាន់តែគ្រឿងអលង្ការមាសពេជ្រកែវកងដែលប្រអិនលោកពាក់ណាពូបើដឹកយកមកដាក់រទេះយើងតាល់តែយករទេះយើងហ្នឹងណា60ប្រទេសណាបានយកទៅដាក់អស់គ្រឿងខោអាវសម្លៀកបំពាក់គ្រឿងអលង្ការរបស់ប្រអិនណាពូអាហ្នឹងគ្រាន់តែមកប្រដាប់ទេណាមិនមែនមានគ្រឿងសម្លៀកបំពាក់ត្រៀមក្រៅផ្សេងពីនឹងទៀតទេគ្រាន់តែមកតួខ្លួនលោកណាមកប្រដាប់ខ្លួនលោកគ្រឿងអលង្ការណាមាសពេជ្រកែវកងគ្រឿងអភរណៈដែលត្រត្រង់ដែលប្រអិនលោកត្រត្រង់គ្រឿងអលង្ការទឹកហ្នឹងបើសិនបើលោកដោះចេញពីខ្លួនរបស់លោកណាយកទៅដាក់នឹងរទេះគឺមានចំនួនស្មើនឹង60រទេះណាហើយគ្រាន់តែបរិវាររបស់លោកណាភរិយា4នាក់ហើយបរិវារប្រមាណតែញាតញោម2កោដកលះណា2កោដកលះគឺ25លានណា25លាននាក់គ្រាន់តែបរិវារទេពអប្សរបរិវារប្រអិនណាពូអញ្ចឹងមកស្ដាប់ព្រះធម៌នឹងទាល់តែនិមិត្តខ្លួននឹងតូចតូចមែនតែនបានអាចចូលចុះណាមានទេវតាមានព្រះអិនមានព្រះព្រហ្មណាមកស្ដាប់ការសម្ដែងពីរឿងមង្គលសូត្រហ្នឹងណាចម្រើនពរសូមអនុមោទនាចាំមើលពាក្យទេវតាហ្នឹងក្រាបទូលព្រះសម្មាសម្ពុទ្ធថាម៉េចទៅចម្រើនពរណាទេវតាហ្នឹងបានក្រាបទូលព្រះសម្មាសម្ពុទ្ធថាពហូទេវាមនុស្សាចៈមង្គលានិអចិន្តយងអាកាំងខមាណាសោតថាណังព្រូហេមង្គលមុតតមังណាចម្រើនពោជាបតបត្យាវត្តណាបតបត្យាវត្តហ្នឹងគឺមាន8ម៉ាត់ណាពោ8 4ដងប្រមាណញាតញោមណា8 4ដងគៀថា4បាបណាពោទេវតាទេវតានឹងមានឈ្មោះមិនប្រកបទេមិនដឹងជាឈ្មោះអីទេព្រះអដ្ឋកថាក៏មិនបានបញ្ជាក់ប្រាប់ឈ្មោះគ្រាន់តែថាសកទេវរាជបានចាត់ទេវតាអង្គនឹងណាព្រោះទេវតាដែលជាតំណាងនឹងចូលមកក្រាបបង្គំទូលសួរព្រះសម្មាសម្ពុទ្ធឲ្យសម្ដែងពីរឿងមង្គលនឹងណាព្រោះបានពោលនៅបតគាថាដែលមានពាក្យថាពហូទេវាមនុស្សាចៈប៉ុណ្ណេះជាដើមណាចង់មានន័យថាបបិទ្ធព្រះដ៏មានព្រះភិក្ខដ៏ចម្រើនបបិទ្ធព្រះគោដំដ៏ចម្រើនទេវតានិងមនុស្សទាំងឡាយជាច្រើន
្រាថ្នារកនៅមង្គលសិរីសួស្តីបាននាំគ្នាខ្វល់ខ្វាយគិតរកនៅមង្គលទាំងឡាយអស់រយៈកាល12ឆ្នាំក៏នៅតែមិនអាចរកនៅមង្គលនោះឃើញថាតើអ្វីជាមង្គលបបិទ្ធព្រះដ៏មានព្រះភិយដ៏ចម្រើនសូមព្រះអង្គទ្រង់ព្រះមេត្តាសម្ដែងប្រាប់នៅមង្គលដ៏ឧត្តមដល់ពពួកយើងខ្ញុំទាំងឡាយនេះគឺជាពាក្យអរតនីរបស់ទេវតាឯណាចម្រើនពរនឹងព្រះដ៏មានព្រះភិយក្រោយពីបានស្ដាប់នៅការអរតនីរបស់ទេវតានោះហើយព្រះអង្គក៏បានមានព្រះពុទ្ធដីកាឆ្លើយតបទៅកាន់ទេវតានោះថាអសេវនាចពាលាណังបណ្ឌិតានังចសេវនាពោជាចពោជនីយានังអេតាមังកលមុតតមังការមិនសែកគុកនៅជនពាលទាំងឡាយមួយការសែកគុកជនជាបណ្ឌិតទាំងឡាយមួយការបូជាចំពោះបុគ្គលដែលគួបូជាទាំងឡាយមួយមនាលទេវតាទាំង3នេះគឺជាមង្គលដ៏ឧត្តមណាចម្រើនពរនឹងព្រះអង្គសម្ដែងនៅបាទប្រគាថាទី1តាមពិតប្រគាថាតកតងនឹងមង្គលសោតនឹងមាន10គាថាណាពរមាន10គាថាហើយរាប់ជាមង្គលបាន38មង្គលប៉ុន្តែបាទប្រគាថាទី1ដែលព្រះអង្គឆ្លើយតបទៅកាន់ទេវតាហ្នឹងគឺមាន3មង្គលណាទី1គឺការមិនសែកគប់ជាមួយនឹងបុគ្គលពាលទី2ការសែកគប់ជាមួយនឹងបុគ្គលជាបណ្ឌិតសប្បុរសទី3ការបូជាដល់បុគ្គលដែលគួបូជាទាំងឡាយមនាលទេវតាទាំង3នេះគឺជាមង្គលដ៏ឧត្តមណាសូមអនុមោទនាសូមអនុមោទនាបុណ្យណាចម្រើនពរញាតិញោមពុទ្ធបរិស័ទណាបានស្ដាប់នៅប្រវត្តិរឿងរ៉ាវជាប់តកតងទៅនឹងឧបត្តិហេតុណាឧបត្តិកថាវាចាដែលពោលខាងដើមមង្គលណាពរហេតុដែលនាំឲ្យព្រះសម្មាសម្ពុទ្ធប្រងសម្ដែងនៅមង្គលទាំង38ប្រការណានៅក្នុងថ្ងៃនេះណានៅក្នុងពិធីបុណ្យចម្រើនព្រះជន្មបុណ្យគម្រប់ខួប5ឆ្នាំនិងបុណ្យពុទ្ធាពិសេសណាចម្រើនពរហើយចាំតាមបានស្ដាប់នៅមង្គលជាបន្តបន្តតទៅដែលអាត្មាភាពនឹងសម្ដែងជាហោហែតាមរោងបុណ្យផ្សេងផ្សេងប៉ះសិនបើនៅមានជីវិតណាញាតិញោមនឹងឯខៃឡូវាត្រូវបាត់បង់ជីវិតដោយប្រការណាមួយទៅក៏ខានសម្ដែងរឿងមង្គលនឹងទៅក៏មិនដឹងដែរពីព្រោះណារឿងសេចក្តីស្លាប់នឹងវាអត់ទៀងណាចម្រើនពរនឹងប៉ះសិនបើនៅមានជីវិតនៅមានសុខភាពអាចប្រព្រឹត្តទៅបានក៏នឹងសម្ដែងនៅមង្គលទាំង38ប្រការណាម្ដងមួយម្ដងមួយចែកជូនញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដើម្បីបានស្ដាប់យកផលានិសង្ឃយកបុណ្យកុសលដើម្បីជាជំនួយដល់សតិបញ្ញាស្មារតីរៀងខ្លួនណាចម្រើនពរណាឥឡូវការសម្ដែងព្រះធម៌នៅក្នុងពិធីបុណ្យនេះល្មមសមតាមពេលវេលានិងបញ្ចប់ណាចម្រើនពររយៈពេល1ម៉ោងណាលើ
ណាលើសជាង10នាទីណាចម្រើនពរតពេលនេះទៅមានពិធីចម្រើនព្រះបរិត្តសូត្រនៅព្រះពុទ្ធមន្តជាបន្តណាចប់ទៅមានកម្មវិធីអីទៀតណាញាតិញោមមានដិងដងរំរែកទេញាតិញោមមានដែរពរហ្នឹងហើយណាតាមទំនៀមទម្លាប់ការគប់អធិស្ឋានណាចម្រើនពរហ្នឹងអញ្ចឹងការសម្ដែងព្រះធម៌ក្នុងវេលាគ្រានេះក៏ល្មមសំតាមពេលវេលានឹងបញ្ចប់ណាសូមបូកប្រមូលបុណ្យកុសលណាបុណ្យកុសលទាំងពីរផ្នែកគឺធម្មទាននិងអាមិសទានសូមបតិទានបុណ្យកុសលនេះជូនចំពោះបុព្វការីជនទាំងឡាយមានមេត្តាបៃតាជីដូនជីតាញាតិកាទាំង7សន្តានញាតិនៅក្នុងសង្សារវដ្តណារបស់លោកអ្នកសម័យដើមទានប្រធានបុណ្យរបស់ញោមញាតប្រុសស្រីទាំងអស់គ្នាសូមទទួលបានចំណែកបុណ្យចំណែកកុសលនេះគ្រប់គ្នាហើយក៏សូមប្រគេនបុណ្យប្រគេនកុសលចំពោះព្រះករុណាលោកម្ចាស់គ្រប់ប្រអង្គលោកអ្នកសម័យដើមទានប្រធានបុណ្យញោមញាតប្រុសស្រីណាពុទ្ធបរិស័ទជាភ្ញៀវកត្តញ្ញោទាំងអស់ដែលបានអញ្ជើញមករួមជ្រះថ្លារួមត្រេកអស់រួមអនុមោទនាក្នុងពិធីបុណ្យចម្រើនព្រះជន្មបុណ្យខួបគម្រប់5ឆ្នាំនិងបុណ្យពុទ្ធាពិសេសក្នុងវេលាល្ងាចនេះណាសូមទទួលបានចំណែកបុណ្យចំណែកកុសលនឹងច្រើនទាំងអស់គ្នាណាចម្រើនពរហើយសូមឲ្យបានជាប់សិល5ទាំងអស់គ្នាញាតិញោមណាបដញ្ញារក្សាសិលណារក្សាសិល5ចាំសិល8កុសលកម្មបទទាំង10ប្រការរស់នៅប្រកបដោយធម៌មេត្តាករុណារហូតអស់មួយជីវិតតែម្ដងណាសូមអនុមោទនាសូមអនុមោទនាបុណ្យណាចម្រើនពរការសម្ដែងព្រះធម៌ទេសនាក្នុងពិធីបុណ្យចម្រើនព្រះជន្មបុណ្យខួបគម្រប់5ឆ្នាំនិងបុណ្យពុទ្ធាពិសេសក្នុងវេលាល្ងាចនេះក៏ល្មមសំតាមពេលវេលានឹងបញ្ចប់អេវ៉ាំងចម្រើនពរណាចឹងតពេលនេះទៅគឺជាពេលវេលាដ៏សមរម្យណាសម្រាប់ពុទ្ធបរិស័ទញោមញាតប្រុសស្រីទាំងអស់គ្នាទទួលត្រង់ត្រាប់ស្ដាប់នៅព្រះធម៌ដែលជាព្រះពុទ្ធអវាទណាជាពាក្យទូមានព្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងណាចម្រើនពរណាសូមអនុមោទនាសូមអនុមោទនាបុណ្យចម្រើនពរសូមអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនាណាមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈណាមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនាមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះគុណព្រះរតនត្រ័យគុណកែវទាំង3គឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរព
ណាបន្ទាប់អំពីបទនមស្ការចំពោះគុណព្រះរតនត្រ័យដោយសេចក្តីសង្ខេបនេះទៅខ្ញុំព្រះករុណាអាត្មាភាពសូមលើកយកព្រះធម៌មកសម្ដែងដើម្បីអធិប្បាយទូលប្រគេនព្រះករុណាព្រះសង្ឃគ្រប់ប្រអង្គលោកយាយលោកតាពុទ្ធបរិស័ទបងប្អូនកូនចៅទាំងអស់គ្នាដែលបានជួបជុំគ្នានៅក្នុងរោងបន់នេះណាចម្រើនពរណារួមជ្រះថ្លារួមត្រេកអររួមអនុមោទនាបន់ជាមួយនឹងលោកអ្នកសម័យដើមទានប្រធានបន់ណាក្នុងពិធីបន់បច្ច័យ4និងបន់ចម្រើនព្រះជន្មជូនចម្ពោះអ្នកម្ដាយគឺឧបាសិកាថោងយ៉នអញ្ចឹងចម្រើនពរណាឧបាសិកាថោងយ៉នដែលមានជន្មាយុរស់នៅសពថ្ងៃនេះណាក្នុងប្រជជន73ឆ្នាំណាដោយមានសេចក្តីនៅក្នុងប្រូក្រាមនៅក្នុងកម្មវិធីបុណ្យណាយើងខ្ញុំទាំងអស់គ្នាដែលត្រូវជាកូនណាកូនបង្កើតកូនប្រសានិងចៅចៅទាំងអស់គ្នាបានមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធធ្វើជាពិធីបុណ្យបច្ច័យ4បុណ្យចម្រើនព្រះជន្មជូនចម្ពោះអ្នកម្ដាយថោងយ៉នគម្រប់ជន្មាយុ73ឆ្នាំដែលមានជន្មាយុរស់នៅសពថ្ងៃនេះនិងឧទ្ទិសកុសលផលទានជូនចម្ពោះលោកឪពុកអៀងហ៊ីនិងប្អូនអៀនសុផាតដែលបានធ្វើកាលកិរិយាទៅកាន់ប្រលោកខាងនេះព្រមទាំងពពួកញាតិទាំងអស់ញាតិទាំង7សន្តានញាតិនៅក្នុងវិលវត្តសង្សារពពួកទេវតាពពួកសពសត្វទាំងអស់ដែលបានទទួលដឹងដំណឹងបុណ្យនេះហើយក៏សូមរួមជ្រះថ្លារួមត្រេកអររួមអនុមោទនាបុណ្យណាជាមួយនឹងកូនចៅប្រុសស្រីជាមួយនឹងញោមញាតិពុទ្ធបរិស័ទទាំងអស់គ្នាលោកលោកស្រីលោកអ្នកសពបរោះទាំងអស់គ្នាគឺជាកូនចៅប្រុសស្រីដែលមានទឹកចិត្តកតញ្ញូកតវេទីចំពោះលោកអ្នកដ៏មានគុណគឺមេត្តាបិតាហើយក៏ជាលោកអ្នកសពបរោះមានចិត្តបន់ជាអ្នកមានសទ្ធាជ្រះថ្លាដ៏មោះមុតនៅក្នុងព្រះពុទ្ធសាសនាផងដែរបានចំណាយធនទ្រព្យយ៉ាងច្រើនដើម្បីប្រារព្ធជាពិធីបុណ្យក្នុងឱកាសពេលនេះឡើងណាឲ្យឈ្មោះថាបុណ្យបច្ច័យ4បុណ្យចម្រើនព្រះជន្មនិងបុណ្យតក្កិណានុពទានណាចម្រើនពរណាពិធីបុណ្យរបស់យើងប្រារព្ធធ្វើនៅគេហដ្ឋានឧបាសិកាថោងយ៉នដែលស្ថិតនៅភូមិជាលាណាភូមិជាលាចរចាឃុំជាលាស្រុកបាធាយខេត្តកំពង់ចាមណាអញ្ចឹងតពីនេះតើគឺជាពេលវេលាដ៏សមរម្យណាពេលវេលាដ៏សមគួរសម្រាប់ពុទ្ធបរិស័ទញោមញាតិប្រុសស្រីទទួលអនុមោទនាស្ដាប់ព្រះធម៌ដែលជាព្រះពុទ្ធឱវាទជាពាក្យទូន្មានប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងណាខ្ញុំព្រះករុណាអាត្មាភាពសម្ដែងរយៈពេល1ម៉ោងញាតិញោមណាចម្រើនពរអាចអត់ទ្រាំបានទេមើលទៅណាពរណារយៈពេល1ម៉ោងហើយសម្ដែងព្រះធម៌បន្តពីម្សិលមិញណាពរម្សិលមិញសម្ដែងនៅខេត្តកំពង់ឆ្នាំងនៅសាលាលេខ5ខេត្តកំពង់ឆ្នាំងសម្ដែងអំពី
មង្គលកថាមង្គលទាំង38ប្រការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងណាឆ្លើយដោះស្រាយទៅនឹងប្រស្នារបស់ពពួកទេវតានិងមនុស្សទាំងឡាយដែលផ្អើលភ្លុកផ្លឹកកោឡាហលមង្គលកោឡាហលណាផ្អើលតាំងពីមនុស្សលោករហូតដល់ពពួកទេវតាណាពពួកទេវតាទាំង6ជាន់រហូតទៅដល់ឋានព្រំអកនិដ្ឋកព្រំណាពផ្អើលស្រូស្រភ្លុកផ្លឹកណាទៅមុខទៅក្រោយណាចេះតែជជែកវែកញែកសួរដេញដោលគ្នាទៅវិញទៅមកណាពីរឿងមង្គលពីរឿងសិរីសួស្តីនឹងថាតាអ្វីជាមង្គលណាតាត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យបានមង្គលឲ្យបានសិរីសួស្តីនៅក្នុងជីវិតប្រចាំថ្ងៃណាពោបានសំដែងតាក់ទងទៅនឹងឧបតិកថាប្រវត្តិរឿងរ៉ាវដើមហេតុដែលនាំឲ្យកើតជារឿងមង្គលនឹងឡើងដោយមានការប្រកាន់ជឿទៅតាមអាចារ្យ3រូបណាគឺតិដ្ឋមង្គលាចារ្យសុតមង្គលាចារ្យនិងមុតតមង្គលាចារ្យណាបុរស3នាក់ហ្នឹងគាត់ប្រកាន់តាមគំនិតតាមទស្សនៈរបស់គាត់ណាបុរសទី1ណាតិដ្ឋមង្គលិកៈអ្នកយល់ថារូបដែលបុគ្គលបានឃើញហើយជាមង្គលនៅក្នុងលោកណាប្រកាន់ជឿថាពេលដែលយើងបានឃើញរូបល្អរូបជាទីពេញចិត្តនឹងគឺជាមង្គលណានឹងគឺតិដ្ឋមង្គលណាបងហើយបុរសទី2ជាសុតមង្គលិកៈណាប្រកាន់ជឿថាសំឡេងដែលបុគ្គលស្ដាប់ឮហើយជាមង្គលស្ដាប់ឮសំឡេងពីរោះសំឡេងពេញចិត្តតាមផ្លូវត្រជាណាក៏ជាសុតមង្គលណាហើយបុរសទី3មុតតមង្គលិកៈណាមុតតមង្គលអ្នកយល់ថាអារម្មណ៍ដែលបុគ្គលដឹងហើយជាមង្គលណាក្លិនរសផោតថាពៈណាអណ្ដាតភ្លក់ដឹងរសឆ្ងាញ់មិនឆ្ងាញ់ច្រមុះហិតធំក្លិនក្រអូបជាដើមចាត់ថាជាមង្គលណាមនុស្សនៅក្នុងជំពូទ្វីបនឹងប្រកាន់ជឿទៅតាមអាចារ្យទាំង3រូបនឹងណាអ្នកខ្លះក៏ប្រកាន់ជឿតាមអាចារ្យទី1ទៅណាពោជាតិដ្ឋមង្គលហើយអ្នកខ្លះក៏ប្រកាន់ជឿតាមទស្សនៈអាចារ្យទី2គឺសុតមង្គលហើយអ្នកខ្លះក៏ប្រកាន់ជឿទៅតាមទស្សនៈអាចារ្យទី3គឺមុតតមង្គលណាទាំងមនុស្សទាំងទេវតាទាំងព្រហ្មដែលនៅជាពុទ្ធជននឹងចែកទៅជា3ពួក3កណៈណាផ្អើលភ្លោកផ្លឹកចង់ដឹងពីរឿងមង្គលហ្នឹងបានសកទេវរាជណាចាត់ឲ្យទេវបុត្រមួយអង្គដែលមាននាមមិនប្រកាសណាចូលមកកាន់វត្តចេតពុនក្នុងវេលាពាក់កណ្ដាលអាត្រៀតមកក្រាបបង្គំទូលសួរព្រះអង្គជាប់តាក់តងនឹងរឿងមង្គលរឿងសិរីសួស្តីហ្នឹងថាតើត្រូវធ្វើយ៉ាងម៉េចត្រូវប្រតិបត្តិយ៉ាងម៉េចដើម្បីបាននៅមង្គលបាននៅសិរីសួស្តីណាព្រះអង្គសម្ដែងនៅពេលពាក់កណ្ដាលអាត្រៀតស្ងាត់ពេលដែលមនុស្សម្នា
ចូលនិន្ទ្រាចូលសម្រាកសម្រានលងលក់ស្ងប់ស្ងាត់បាត់អស់ទៅព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គឆ្លើយដោះស្រាយប្រស្នានៃពពួកទេវតាទាំងឡាយណាព្រះអង្គសម្ដែងណាចម្រើនពរទេវតានឹងបានផ្ដើមដោយពាក្យថាពហូទេវាមនុស្សានឹងណាពហូទេវាមនុស្សាចណាប៉ុណ្ណេះជាដើមណាថាទេវតានឹងមនុស្សទាំងឡាយជាច្រើនបានគិតរកនៅមង្គលអស់រយៈពេល12ឆ្នាំក៏នៅតែមិនឃើញនៅតែមិនដឹងនៅមង្គលនោះបបិទ្ធព្រះគោដំដល់ចម្រើនសូមព្រះអង្គទ្រង់ព្រះមេត្តាសម្ដែងប្រាប់នៅមង្គលដល់ឧត្តមដល់ពពួកទេវតានិងមនុស្សទាំងឡាយថាតើត្រូវប្រតិបត្តិយ៉ាងណាត្រូវធ្វើយ៉ាងណាដើម្បីបាននៅមង្គលណាញាតិញោមត្រូវបបោសម្ដែងខៀវពិសាណាត្រូវទៅសុំទឹកថ្មអណ្ដែតឬក៏ត្រូវធ្វើទីងមោងដាក់ពីមុខផ្ទះណាឬក៏ត្រូវដាក់ជែកអុជធូបណាបើចាំមើលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាម៉េចទៅញាតិញោមណាព្រះអង្គសម្ដែងមង្គលគាថានឹងមាន10គាថាដែលជាសាច់មង្គលសុទ្ធណាបើណា10គាថានឹងរាប់ទៅបាន38មង្គលអាត្មាភាពចាប់ផ្ដើមសម្ពោធសម្ដែងគម្ពីរមង្គលនៅសាលាលេខ5ណាហើយថ្ងៃទី2នេះមកស្រុកបាធាយនៅនឹងភូមិជាលាចរចាយើងណាក៏ជាថ្ងៃទី2ជាថ្ងៃដែលសម្ដែងនៅមង្គលណាបន្ទាប់អំពីណាសាលាលេខ5ខេត្តកំពង់ឆ្នាំងមកណាម្សិលមិញនឹងគ្រាន់តែបានសម្ដែងពីប្រវត្តិរឿងរ៉ាវអត់បានតាន់ចូលដល់សាច់មង្គលនៅឡើយទេអត់តាន់បានចូលអត្ថន័យខ្លឹមសារព្រះធម៌ទេណាព្រោះទើបតែបានប្រារព្ធជាសេចក្តីផ្ដើមជាឧបត្តិកថាជាលំអបត់ខាងដើមនៃប្រសូតណាពីព្រោះរាល់ព្រះធម៌ទេសនាព្រះសម្មាសម្ពុទ្ធរាល់ប្រសូតទាំងអស់គឺមានលំអបត់ដើមលំអបត់កណ្ដាលនិងលំអបត់ខាងចុងណាព្រោះមានសេចក្តីផ្ដើមមានតួសេចក្តីហើយនិងសេចក្តីបញ្ចប់ណាអញ្ចឹងក្នុងពេលនេះណានឹងចាប់សម្ដែងជាប់តកតងទៅនឹងមង្គលទាំង38ប្រការលើកយកមកសម្ដែងម្ដងមួយម្ដងមួយដើម្បីបានជាប្រយោជន៍ដល់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានតាមរោងបុណ្យណាពុទ្ធបរិស័ទតាមរោងបុណ្យពុទ្ធបរិស័ទដែលបានស្ដាប់ព្រះធម៌តាមរលកធាតុអាកាសវិទ្យុពុទ្ធបរិស័ទដែលបានទទួលយកខ្សែអាត់សំឡេងព្រះធម៌យកទៅស្ដាប់ណាពេលព្រះអង្គពុទ្ធាង្គលវង្សសុភ័ក្រអស់ប្រជញ្ញទៅសុគតទៅណាក៏ស្លាប់ទៅនឹងហើយនៅសល់សំឡេងនឹងទុកជូនកូនចៅចៅទួតណាបានស្ដាប់ព្រះធម៌នឹងណាក៏ណាបានរយៈកាលប៉ុណ្ណារយៈពេលប៉ុណ្ណាក៏ទៅតាមហេតុបច្ច័យចឹងទៅណាព្រះសម្មាសម្ពុទ្ធក្រោយពីទទួលពាក្យអរាធនារបស់ទេវបុត្រនឹងហើយព្រះអង្គក៏បានសម្ដែងណាអសេវនាចពាលាណังបណ្ឌិតានังចសេវនាពោជាចពោជនីយានังអេតមង្គលមុតតមង
ណាជាបតបត្យាវត្តណាពមាន32ម៉ាត់ណាពនឹងមានក្នុងមួយគាថា4បាទនឹងណាជាគាថាទី1ណាមង្គលគាថាទី1ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាតាមពិតទេវតានឹងសាកសួរមិនដឹងថាមង្គលនឹងជាមង្គលយ៉ាងណាទេប្រហែលជាចង់ឲ្យព្រះអង្គកាត់សេចក្តីនៅក្នុងរឿងអាចារ្យទាំង3រូបនឹងហើយថាតើតដ្ឋមង្គលឬក៏សុតមង្គលឬក៏មុតតមង្គលសូមឲ្យព្រះអង្គសម្ដែងកាត់សេចក្តីណាបងសូមឲ្យសម្ដែងតែមង្គលមួយទេប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គឆ្លើយតបទៅកាន់ទេវតានៅបាទព្រះគាថាទី1នឹងក្នុងមួយគាថាដល់ទៅ3មង្គលហើយនៅក្នុងអដ្ឋកថាមង្គលដ្ឋទីបនីភាគ1នឹងព្រះសិរិមង្គលាចារ្យលោកពន្យល់ថាបើទោះបីជាទេវតានឹងសួរនៅមង្គលតែមួយចង់ដឹងតែមង្គលមួយក៏ពិតមែនប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គឆ្លើយតបដល់ទៅ3មង្គលនៅក្នុងបាទព្រះគាថាទី1ណាលោកប្រៀបដូចជាបុរសណាបុរសស្ត្រីដែលមានចិត្តល្អដែលមានសន្តានចិត្តទូលំទូលាយមានទឹកចិត្តសប្បុរសនៅពេលដែលគេសុំរបស់របរបន្តិចបន្តួចឲ្យរបស់គេច្រើនណាញាតិញោមណាគេសុំអង្គតែមួយកំប៉ុងញាតិញោមឲ្យដល់ទៅ2កំប៉ុងមែនទេញាតិញោមណាញាតិញោមអ្នកដៃតលាយដៃធំណាបងណាឲ្យទៅប្រាប់គេថាទៅឲ្យលឿនទៅប្រយ័ត្នយាយខ្ញុំមកឃើញហ្នឹងហើយអាត្មានៅពីតូចចឹងដែរញោមអត់ដែលឲ្យអ្នកសុំទានទេមានអ្នកមកសុំទានអីគាត់មិនឲ្យអាត្មាឲ្យទេព្រោះពួកឲ្យគេទៅដៃតលាយដៃធំណាព្រោះកើបឲ្យគេចឹងទៅបច្ចេះគេថាអញ្ជើញទៅឲ្យលឿនទៅប្រយ័ត្នណែពុកម៉ែខ្ញុំមកទាន់ហ្នឹងហើយណាដល់អញ្ចឹងគាត់ថាបើមានអ្នកមកសុំទានអីកុំឲ្យកូននឹងឲ្យណាវាដៃធំណាណាហ្នឹងគឺក្នុងន័យហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គណាសម្ដែងឆ្លើយតបទៅនឹងពាក្យទេវតាហ្នឹងថាកិរិយាមិនសែបគប់នៅបុគ្គលពាលទាំងឡាយមួយកិរិយាសែបគប់នៅបុគ្គលជាបណ្ឌិតទាំងឡាយមួយកិរិយាបូជាដល់បុគ្គលដែលគួរបូជាទាំងឡាយមួយទាំង3នេះគឺជាមង្គលដ៏ឧត្តមនឹងចង់មានន័យថាមនាលទេវតាអ្នកចូលដឹងចុះថាការមិនសែបគប់បុគ្គលពាលទាំងឡាយមួយការសែបគប់នៅបុគ្គលជាបណ្ឌិតទាំងឡាយមួយការបូជាដល់បុគ្គលដែលគួរបូជាទាំងឡាយមួយទាំង3នេះគឺជាមង្គលដ៏ឧត្តមណារបស់ទេវតានិងមនុស្សទាំងឡាយណាពាក្យថាមង្គលបានដល់សេចក្តីសុខសេចក្តីចម្រើនសេចក្តីសម្រេចនៅសម្បត្តិគ្រប់យ៉ាងហេតុដែលនាំឲ្យសម្រេចនៅប្រយោជន៍នៅសេចក្តីសុខនៅសុភមង្គលទាំងបច្ចុប្បន្នរហូតទៅដល់បរលោករហូតទៅដល់ព្រះនិព្វានទៀតនឹងហើយដែលព្រះអង្គសម្ដែងថាអេតម្មង្គលមុតតម្មង្គទាំង3នេះគឺជាមង្គលដ៏ឧត្តមណាមិនមែនជាមង្គលធម្មតាទេណាព្រោះជាមង្គលដ៏ឧត្តមបានន័យថាឲ្យសម្រេចនៅសម្បត្តិគ្រប់យ៉ាងតាំងពីសម្បត្តិមនុស្សសម្បត្តិទេវតារហូតដល់សម្បត្តិព្រះនិព្វាន
ព្រោះអាស្រ័យនៅហេតុនៃសេចក្តីណាហេតុនៃសេចក្តីទាំងអស់នោះគឺជាមង្គលដ៏ឧត្តមណាមង្គលដ៏ឧត្តមនឹងគឺអ្វីគឺការមិនសែបគប់នៅបុគ្គលពាលទាំងឡាយមួយការសែបគប់នៅបុគ្គលជាបណ្ឌិតសប្បុរសទាំងឡាយមួយការបូជាដល់បុគ្គលដែលគួរបូជាទាំងឡាយមួយណានឹង3នឹងញាតិញោមក្នុងបាទប្រគាថាទី1ណាហើយមានជាហោហែបន្តបន្ទាប់ទៅទៀតញាតិញោមពុទ្ធបរិស័ទគួរតែរៀនគួរតែទន្ទេញឲ្យចាំដែរណាបងញោមប្រុសប្រុសញោមអាចារ្យធ្លាប់បានបួសនឹងធ្លាប់ចេះហើយកាលនៅជាប្រសង្ឃធัวនឹងធ្លាប់សូត្រហើយបើសូត្រមុនតាមរោងបុណ្យពហូទេវាឆ្លងអីហ្នឹងណាបងនឹងឲ្យញោមញាតក្រៅពីហ្នឹងក៏អាចរៀនបានដែរមានតែទាស់ខោអីបងទន្ទេញឲ្យចាំទៅក្រាន់សូត្រណាបងរាល់ថ្ងៃព្រឹកល្ងាចអីចឹងណានៅក្នុងបៃដកលេខ52ណាក៏មានសម្ដែងពីរឿងមង្គលហ្នឹងហើយនៅសភៅរីរងសភៅសត្តបរិទ្ធសភៅភានវិរៈអីហ្នឹងក៏មានលោកអ្នកប្រាជ្ញលោកចំឡងចេញពីបត្រៃបៃដកណាយកមកបកប្រែដើម្បីពុទ្ធបរិស័ទសិក្សារៀនសូត្រហើយនៅក្នុងគម្ពីរមង្គលដ្ឋទីបនីហ្នឹងមាន4ភាគណាដាក់បញ្ចូលនៅក្នុងកម្មវិធីសិក្សាសាលាពុទ្ធិកមធ្យមសិក្សាណាពុទ្ធិកមធ្យមសិក្សាបឋមភូមិដែលយើងហៅថាថ្នាក់ឌីប្លូមណាសិក្សារយៈពេល4ឆ្នាំណាឆ្នាំទី1សិក្សាកម្ពីមង្គលភាគ1ណា4ឆ្នាំអញ្ចឹង4ភាគនឹងចប់ល្មមណានៅសាលារងសិក្សាកម្ពីធម្មបទដល់ទៅថ្នាក់ឌីប្លូមសិក្សាកម្ពីមង្គលដល់ទៅថ្នាក់បាក់ឌុបសិក្សាកម្ពីវិសុទ្ធិមគ្គកង្ខាវិតរណីណាចម្រើនពរអញ្ចឹងក្នុងពេលនេះក្នុងពិធីបុណ្យចម្រើនព្រះជន្មណានៅនឹងភូមិជាលាចរចាយើងជើងភ្នំភ្នំហ្នឹងហើយភ្នំជាលាញាតិញោមណាធ្លាប់ឮសូតាមណាធ្លាប់ឮសូតាមណាព្រះសូសៀងសម្ភិសអសរសាសសម្ដេចព្រះសង្ឃគ្រាជួនណាតសម័យសង្គមរាស្ត្រនិយមនឹងមានគេសួរពីរឿងប្រវត្តិភ្នំជាលាចរចាហ្នឹងណាក៏សួរសម្ដេចបកស្រាយប៉ុន្តែកសែតខ្សែអាត់ហ្នឹងដល់អាកលែងដែលបកស្រាយជាប់តាក់តងនឹងប្រវត្តិហ្នឹងវាដាច់បាត់ទៅញាតិញោមមិនដឹងជាខូចបងទៅណាទេណាព្រោះសម័យវាលពិឃាតហ្នឹងវាដាច់ដោចវាខូចខាតអស់ទៅណាប៉ុន្តែសម្ដេចព្រះអង្គធ្លាប់មានព្រះធរណីកាជាប់តាក់តងនឹងប្រវត្តិភ្នំជាលាចរចាហ្នឹងណាគឺក្នុងពេលនេះខ្ញុំព្រះករុណាអាត្មាភាពសូមអារាធនាលើកយកនៅបាទប្រគាថាទី1ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអសេវនាចពាលាណังកិរិយាមិនសាយផ្គប់នៅបុគ្គលពាលទាំងឡាយមួយអេតាមੰកលមុតតមੰណាការមិនសាយផ្គប់នៅបុគ្គលពាលចាត់ជាមង្គលដ៏ឧត្តមណាក្នុងចំណោមមង្គលទាំង38ប្រការហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គបានដាក់ការសាយផ្គប់នឹងនៅខាងដើមគេញាតិញោមណាការមិនសាយផ្គប់បុគ្គលពាលហ្នឹងគឺជាមង្គលខាងដើមមង្គលទី1
ណាពាក្យថាបុគ្គលពាលតើមានន័យដូចម្ដេចញាតិញោមណាញាតិញោមជ្រាបហើយពាក្យហ្នឹងជាពាក្យបាលីពាលៈណាពដាក់ស្រៈអានិងលណាខ្មែរយើងក៏យកពាក្យហ្នឹងមកប្រើបាក់ធ្នត់នៅក្នុងសង្គមរបស់យើងថាជាបុគ្គលពាលកាលណាយើងនិយាយអំពីបុគ្គលពាលគេយល់ណាបានន័យថាជាមនុស្សអាក្រក់ជាមនុស្សមិនល្អជាអ្នកល្ងង់ខ្លៅជាជនអាប់អិតប្រាជ្ញាអ្នកដែលកាចសាហាវខូខើព្រៃផ្សៃអាហ្នឹងហៅថាបុគ្គលពាលណាឬបានន័យម្យ៉ាងទៀតថាអ្នកដែលលះបង់នៅប្រយោជន៍ទាំងពីរណាគឺលះបង់ប្រយោជន៍បច្ចុប្បន្ននេះមួយលះបង់នៅប្រយោជន៍ទៅប្រលោកមួយណាជាតថៈធម្មិកដ្ឋប្រយោជន៍នឹងសម្បរាយកដ្ឋប្រយោជន៍បុគ្គលណាមួយដែលមិនបានបំពេញនៅប្រយោជន៍ទាំងពីរឲ្យសម្រេចណាមិនបានបំពេញនៅប្រយោជន៍បច្ចុប្បន្នមួយមិនបានបំពេញនៅប្រយោជន៍ទៅប្រលោកមួយបុគ្គលនោះលោកហៅថាជាបុគ្គលពាលណាបុគ្គលពាលហ្នឹងមិនកំណត់ថាជាបុរសឬក៏ជាស្ត្រីបព្វជិតក្រហោះអីទេទេវតាអិនព្រំអីទេណាពឲ្យតែបុគ្គលណាមួយជាអ្នកលះបង់នៅប្រយោជន៍ទាំងពីរជាបុគ្គលល្ងង់ខ្លៅអាប់អិតប្រាជ្ញាកាចសាហាវខូខើព្រៃផ្សៃនឹងលោកហៅថាជាបុគ្គលពាលណាមែនបានតែខាងក្រហោះណាឬក៏បានតែបុរសឬក៏បានតែស្ត្រីទេទាំងបុរសទាំងស្ត្រីទាំងបព្វជិតទាំងក្រហោះឲ្យតែបុគ្គលណាមួយណាជាអ្នកលះបង់នៅប្រយោជន៍ទាំងពីរជាបុគ្គលដែលរស់នៅដោយភាពល្ងង់ខ្លៅរស់នៅដោយអាប់អិតប្រាជ្ញានិងព្រះសម្មាសម្ពុទ្ធហៅថាជាបុគ្គលពាលណារស់នៅអាប់អិតប្រាជ្ញាយ៉ាងម៉េចទៅញាតិញោមណារស់នៅណាប្រៀបដូចជាស្នប់ជាងដែកញាតិញោមស្គាល់ហើយស្នប់ជាងដែកណាស្នប់ដែលយើងសប់ដំធ្វើកំបិតបថៅណាពោនៅបាធាយើងនឹងមានកលែងដំដែកហ៎ពោណានឹងញោមញាតមើស្នប់ដែលគេសប់នឹងវាចេញតែខ្យល់ខូខខូខមកអញ្ចឹងបានលោកប្រៀបទៅនឹងបុគ្គលពាលបុគ្គលពាលដែលរស់នៅដកដង្ហើមចេញចូលមានខ្យល់ដកដង្ហើមចេញចូលដែរប៉ុន្តែអត់បានសាងប្រយោជន៍អីសម្រាប់ខ្លួនឯងទេដើរតែប្រព្រឹត្តនៅអំពើបាបកម្មផ្សេងផ្សេងមិនបានបំពេញនៅប្រយោជន៍បច្ចុប្បន្នមិនបានបំពេញនៅប្រយោជន៍ទៅប្រលោកណាប្រយោជន៍បច្ចុប្បន្នមានប្រយោជន៍អីខ្លះទៅញាតិញោមណាឧទ្ធានសម្បទាខំប្រឹងប្រែងសិក្សារៀនសូត្រខំប្រឹងប្រែងធ្វើការរកស៊ីប្រកបមុខរបរទទួលទានធ្វើស្រែធ្វើចម្ការធ្វើមុខរបរផ្សេងផ្សេងរកស៊ីលក់ចាញ់ទិញចូលណានៅក្នុងប្រយោជន៍បច្ចុប្បន្នឧទ្ធានសម្បទាដើម្បីឲ្យបានទ្រព្យសម្បត្តិណាអរខសម្បទារកទ្រព្យសម្បត្តិបានមកហើយចេះថែរក្សាការពារទុកដាក់ឲ្យបានល្អណាកល្យាណមិត្តតាមានការសែបគប់ជាមួយនឹងមិត្តល្អសម្យជីវិតាមានការចិញ្ចឹមជីវិតស្មាចិញ្ចឹមជីវិតស្មានឹងចង់មានន័យថាឲ្យរៀបចំដំណើរជីវិតរបស់យើងឲ្យសមល្មមទៅនឹងកម្រិតជីវភាព
ណាប្រាក់ចំណូលចំណាយរបស់យើងយើងរកចូលបានមួយថ្ងៃប្រមាណណាអ្នករត់ម៉ូតូដុបបានមួយថ្ងៃ10000 20000ណាតើយើងត្រូវចាយទៅវិញអស់ប្រមាណណាកុំឲ្យប្រាក់ចំណូលចូលតិចហើយយើងចាយទៅច្រើនអាហ្នឹងវាមិនសមទៅនឹងកម្រិតជីវភាពរបស់យើងមិនឈ្មោះថាសម្យជីវិតាទេណាបុរាណលោកថាបងបោយឲ្យមើលប្រាណដាំចង្ក្រានឲ្យប្រមាណឆ្នាំមិនចឹងញាតិញោមដាក់ថ្ម3ដុំប្រមាណគូតឆ្នាំមើលឆ្នាំយើងប៉ុណ្ណាដាំជើងក្រានហ្នឹងឲ្យល្មមនឹងឆ្នាំរបស់យើងណាចង់មានន័យថាធ្វើអីក៏ដោយឲ្យសមទៅនឹងសមត្ថភាពទៅនឹងលទ្ធភាពរបស់យើងកម្រិតជីវភាពរបស់យើងណាកុំឲ្យយើងក្រីក្រហើយខ្ជិលរកប្រាក់ចំណូលបានតិចហើយចង់ស៊ីឆ្ងាញ់អាហ្នឹងវាអត់សមទៅនឹងកម្រិតជីវភាពរបស់យើងទេណានេះគឺជាប្រយោជន៍បច្ចុប្បន្នណាបងបុគ្គលណាដែលលះបង់នៅប្រយោជន៍បច្ចុប្បន្នហ្នឹងมันបានប្រព្រឹត្តនៅប្រយោជន៍បច្ចុប្បន្នហ្នឹងលោកហៅថាជាជន់ពីលណាមួយទៀតប្រយោជន៍ទៅប្រៈលោកណាបើប្រយោជន៍ប្រៈលោកមានអីខ្លះទៅប្រយោជន៍បន្ទាប់អំពីសេចក្តីស្លាប់ទៅមានសទ្ធាណាបើសទ្ធាសម្បទាដល់ព្រមដោយសទ្ធាជឿជាក់នៅក្នុងគុណប្រតនៈត្រៃជឿនៅក្នុងកម្មជឿនៅក្នុងផលរបស់កម្មជឿថាខ្លួននឹងមានកម្មជារបស់ខ្លួនជឿនៅក្នុងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធណានឹងគឺជាប្រយោជន៍ទៅប្រលោកសធាសម្បទាសីលសម្បទាណាចាក្យសម្បទាបញ្ញាសម្បទាណាសម្បទាទាំង4ហ្នឹងណាញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាជាពិសេសញោមញាតិម្ចាស់ផ្ដើមបុណ្យណាលោកអ្នកម្ចាស់ផ្ដើមបុណ្យហ្នឹងលោកឪពុកអ្នកម្ដាយណាអ្នកម្ដាយដែលកូនចៅប្រុសស្រីធ្វើបុណ្យចម្រើនព្រះជន្មជូនហ្នឹងគឺដើម្បីជប់លៀងអាយុជីវិតសង្ខារបង្ការទុកឲ្យហើយមុនសេចក្តីស្លាប់មកដល់ជប់លៀងយ៉ាងម៉េចទៅញាតិញោមណាជប់លៀងជីវិតរបស់យើងគឺមានន័យថាបើជីវិតនឹងមិនទាន់មានសទ្ធាទេត្រូវឲ្យមានសទ្ធាឡើងបើជីវិតនឹងមិនទាន់មានសិលទេត្រូវឲ្យមានសិលឡើងបើជីវិតនឹងមិនទាន់មានការបរិច្ចាគទានទេឲ្យមានការបរិច្ចាគទានឡើងបើជីវិតនឹងមិនទាន់មានបញ្ញាទេឲ្យជីវិតនឹងមានបញ្ញាឡើងនឹងគឺជប់លៀងអញ្ចឹងណាបងយកធัวទាំង4នឹងទៅជប់លៀងទៅផ្ទៀងផ្ទាត់មើលនៅក្នុងជីវិតរបស់យើងថាតើក្នុងជីវិតរបស់យើងនឹងមានធัวទាំង4នឹងហើយឬនៅណាបើថាមានហើយក៏គប់បីញ៉ាំងធัวនឹងឲ្យកាន់តែចម្រើនឲ្យកាន់តែកើនឲ្យកាន់តែបរិសុទ្ធទ្វេឡើងណាបើមានសទ្ធាហើយក៏ខំពង្រឹងសទ្ធាខំបណ្ដោះពូជសទ្ធានឹងឲ្យខ្លាំងក្លាទ្វេឡើងលះបង់នៅគំនិតការយល់ខុសលះបង់នៅការជឿនៅក្នុងរឿងមង្គលភ្ញាក់ផ្អើលណាឲ្យជឿមុតមាំនៅក្នុងគុណប្រតនៈត្រៃឲ្យជឿមុតមាំនៅក្នុងកម្មផលច្បាស់លាស់អញ្ចឹងទៅឲ្យជឿនៅក្នុងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធទោះបីគេបបួលទៅ
សំពះបារមីថ្មអណ្ដែតណាក៏អត់ទៅដែរពីព្រោះបានឃើញធัวព្រះសម្មាសម្ពុទ្ធច្បាស់ហើយណាដែលថាបុគ្គលណាឃើញធัวបុគ្គលនោះឃើញតថាគតបុគ្គលណាឃើញតថាគតបុគ្គលនោះឈ្មោះថាបានឃើញធัวឃើញច្បាស់អញ្ចឹងណាញាតិញោមណាមិនមែននៅសទ្ធាក្លែងក្លងទេបើញាតិញោមនៅជឿរឿងមង្គលភ្ញាក់ផ្អើលណាជឿគ្រូនេះគ្រូនោះអានឹងបានន័យថាមិនទាន់មានជំនឿមុតមមនៅក្នុងគុណបរតនត្រៃមិនទាន់មានជំនឿមុតមមនៅក្នុងកម្មផលឯចម្រើនពោមិនទាន់ឃើញធัวមិនទាន់ឃើញព្រះសម្មាសម្ពុទ្ធទេណានៅសម័យពុទ្ធកាលមានព្រាហ្មណ៍ម្នាក់ណាគាត់បានស្ដាប់ធัวព្រះសម្មាសម្ពុទ្ធទៅបានសម្រេចមគ្គផលបានសម្រេចធម្មចក្ខុបានសម្រេចលោកុត្តរធัวណាពោពេលដែលព្រះសម្មាសម្ពុទ្ធយាងផុតទៅស្រាប់តែមាមានចិត្តបាបនឹងណាមកប្រែកលាតំណែងខ្លួនដូចព្រះពុទ្ធអញ្ចឹងត្រឡប់មកវិញមកឈរនៅពីមុខផ្ទះព្រាហ្មណ៍ហ្នឹងណាហើយក៏បានមានពុទ្ធិកាទៅកាន់ព្រាហ្មណ៍ណាមាណាព្រោះក្រុងមាហ្នឹងទេប៉ុន្តែមកតំណែងធ្វើដូចជាព្រះពុទ្ធអញ្ចឹងហើយព្រាហ្មណ៍នោះចេញមកឈរប្រណមសំពះហើយព្រះពុទ្ធដែលមាននិមិត្តហ្នឹងថាមនាលព្រាហ្មណ៍មុននេះបន្តិចតថាគតសម្ដែងធัวប្រញាប់ពេកសម្ដែងធัวលឿនពេកมันបានជាគិតអ្វីអ្វីគ្រប់យ៉ាងมันទៀងប៉ុន្តែវាមានរបស់ខ្លះទៀងអញ្ចឹងដែរណាហ្នឹងឯងនិយាយអញ្ចឹងទៅកាន់ព្រាហ្មណ៍ហ្នឹងហើយព្រាហ្មណ៍ហ្នឹងគ្រាន់តែឮសូរប៉ុណ្ណឹងដាក់ដៃចុះលែងសាពះហ្មងញាតិញោមថានេះមិនមែនព្រះសម្មាសម្ពុទ្ធទេអ្នកឯងគឺជាមាតែម្ដងមិនមែនព្រះសម្មាសម្ពុទ្ធទេពុទ្ធដីកាព្រះសម្មាសម្ពុទ្ធសំដែងគ្មានពីរទេសំដែងយ៉ាងម៉េចគឺអញ្ចឹងបើថាអនិច្ចំគឺអនិច្ចំទុក្ខំគឺទុក្ខំអនត្តាគឺអនត្តាអត់មានប្រែប្រួលទេណាឯងគឺជាមនុស្សមកបោកប្រាស់ហ្មងណាពេលនោះហើយដែលមានទាល់កំណត់ថាខ្ញុំមានមិនមានមានមិនមានណាព្រោះអញ្ចឹងក៏អន្តរធានបាត់ទៅឃើញហ៎នឹងហើយដែលថាឧបាសកឧបាសិកាដែលបានពាល់ត្រូវគុណបរតនត្រៃជាអ្នកឃើញធัวដែលព្រះអង្គសម្ដែងថាអ្នកណាឃើញធัวអ្នកនោះឃើញតថាគតអ្នកណាឃើញតថាគតអ្នកនោះនឹងឃើញធัวញាតិញោមណាមានជំនឿច្បាស់អញ្ចឹងតែម្ដងសូមបីមកជារូបពុទ្ធនឹងក៏ដោយបើនិយាយខុសតំណងលែងសាពះលែងថ្វាយបង្គំចង្អុលមុខហ្មងអ្នកឯងមិនមែនព្រះសម្មាសម្ពុទ្ធទេអ្នកឯងគឺជាមានិមិត្តណាណាមាមិនអាចទប់ទល់នឹងសច្ចវាចារបស់រតនឧបាសករបស់ឧបាសកផ្កាឈូកនៅក្នុងពុទ្ធសាសនាបានឲ្យត្រូវតែអន្តរធានពីពេលហ្នឹងណាព្រោះអន្តរធានក្នុងគណៈនឹងភ្លាមមួយរំពេចណាបាត់ទៅដោយគិតថាឧបាសកនេះកន្លងផុតនៅវិស័យរបស់អាត្មាអញហើយណាពីព្រោះបានសោតាបត្តិផលបានធម្មចក្ខុហើយណាហ្នឹងដែលថាពង្រឹងសទ្ធាជំនឿការជឿជាក់នៅក្នុងគុណព្រះសម្មាសម្ពុទ្ធនៅក្នុងកម្មហើយនឹងផលរបស់កម្មនឹងច្បាស់លាស់តែម្ដងអត់មានសង្ស័យណាញាតិញោមណាសូមអនុមោទនាសូមអនុមោទនាបុណ្យចម្រើនពរ
ណាមង្គលហ្នឹងមិនចប់ទេហើយក៏មិនសំដែងអីស្រោតជ្រោតកាត់អីពេកដែរណាចេះតែសំដែងហូហែអញ្ចឹងទៅណាពីរោងប៉ុនមួយទៅរោងប៉ុនមួយណារហូតតលតែចប់មង្គលទាំង38ប្រការហ្នឹងណាហើយពេលសំដែងចប់ទៅដាក់ផ្សាយតាមប៉ុស្តិ៍វិទ្យុណាបើដាក់បន្តបន្តគ្នាណាជាលំដាប់លំដោយតាមលេខរៀងពីលេខ1លេខ2រហូតដល់លេខទី38ទៅញាតិញោមពុទ្ធបរិស័ទកូនចៅប្រុសស្រីណាបើកវិទ្យុស្ដាប់ទៅបានជ្រាបបានយល់ដឹងជាប់តាក់តងនឹងរឿងមង្គលនឹងណាចម្រើនពរពង្រឹងសទ្ធាពង្រឹងជំនឿណាជឿនៅក្នុងគុណព្រះរតនត្រ័យណាមិនមែនជឿនៅក្នុងផ្លូវខុសទេណាពរពីព្រោះប្រែពាក្យសទ្ធាមកជាភាសាខ្មែរយើងហ្នឹងវាអាចមានន័យពីរណាពរវាអាចមានជឿខុសណាជំនឿនៅក្នុងផ្លូវខុសហើយនឹងជំនឿនៅក្នុងផ្លូវត្រូវប៉ុន្តែសទ្ធាស័ព្ទនៅក្នុងពុទ្ធសាសនានេះជាតួចិត្តកុសលជាតួចិត្តបុណ្យណាជាសោភណៈចេតសិកណាជាសោភណៈចេតសិកជាសោភណៈចេតសិកណាមិនមែនជាចិត្តបាបមិនមែនជាចិត្តអកុសលទេណាបើយើងមានជំនឿនៅក្លែងក្លងដូចយើងនៅជាបឋជនអញ្ចឹងណាបងកំពុងតែធ្វើបន់អញ្ចឹងទៅស្រាប់តែមានរឿងរ៉ាវអីកើតឡើងណាទៅរកគ្រូគេមើលគេថាឃើញហ៎ថាកុំឲ្យធ្វើកឋិនពីក្មេងណាថាចាំឲ្យមានកូនប្រសាសិនសុំធ្វើកឋិនមិនបានឃើញហ៎ធ្វើកឋិនពីក្មេងទៅឃើញអាភ័ពអញ្ចឹងហ៎ណាអាហ្នឹងយើងកាលណាយើងអត់មានសទ្ធាជំនឿមុតមមនៅក្នុងកម្មហើយនឹងផលរបស់កម្មទេប្រហែលមែនហើយណោះប្រហែលអញ្ចឹងមែនហើយមើលទៅណាក៏បោះបង់ចោលបុណ្យកុសលហ្នឹងលែងធ្វើបុណ្យធ្វើកុសលទៅណាអ្នកខ្លះទៅក៏ទៅចូលទៅជឿនៅក្នុងពាហិរៈសាសនាអីចឹងទៅដោយសារតែមិនទាន់មានសទ្ធាមុតមមណាកាលណាមានសទ្ធាមុតមមហើយដូចព្រាមជាឧបាសកនឹងអញ្ចឹងកុំថាឡើយមកត្រឹមគ្រូបារមីធម្មតាសូម្បីមកក្នុងរូបភាពជាព្រះសម្មាសម្ពុទ្ធអញ្ចឹងក៏ដោយតែបើស្ដាប់ទៅមិនត្រូវទៅតាមគន្លងសច្ចធម៌ហើយគឺមិនមែនព្រះពុទ្ធទេណាហ្នឹងតែថាបុគ្គលណាឃើញធម៌បុគ្គលនោះឈ្មោះថាបានឃើញតថាគតបុគ្គលដែលបានឃើញតថាគតឈ្មោះថាបានឃើញធម៌ណាអញ្ចឹងប្រយោជន៍ទៅបរលោកគឺសទ្ធាសិលចក្ខុនិងបញ្ញាដែលយើងទាំងអស់គ្នាត្រូវបណ្ដុះនៅគុណធម៌ទាំង4នេះឲ្យមាននៅក្នុងជីវិតរបស់យើងដែលធ្វើបុណ្យចម្រើនព្រះជន្មណាដើម្បីឲ្យអាយុវែងអាយុបានរស់នៅតទៅមុខទៀតនឹងដើម្បីបំពេញសទ្ធាដើម្បីរក្សាសិលដើម្បីបរិច្ចាគទានដើម្បីអប់រំបញ្ញានឹងឯងញាតិញោមណាជីវិតរស់នៅដើម្បីបំពេញសេចក្តីល្អមិនមែនរស់នៅដើម្បីប្រព្រឹត្តនៅអំពើបាបទេណាបងកាលណាបើរស់នៅប្រព្រឹត្តនៅអំពើបាបនឹងព្រះសម្មាសម្ពុទ្ធសម្ដែងថាទោះបីជារស់នៅ100ឆ្នាំ1000ឆ្នាំក៏អត់បានប្រយោជន៍អីទាំងអស់ណារស់នៅដូចជាស្នប់ជាងដែក
រស់នៅដូចជាបុគ្គលពាលអត់មានប្រយោជន៍អីទេណាហ្នឹងហើយដែលយើងត្រូវធ្វើបុណ្យចម្រើនព្រះជន្មណាហើយញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាញោមញាតិទាំងអស់ណាបើក៏ត្រូវអប់រំចម្រើននៅគុណធម៌ទាំង4ហ្នឹងដែរណាអប់រំចម្រើនសទ្ធាចម្រើនសិលចម្រើនការបរិច្ចាគទានចម្រើនបញ្ញាណាចម្រើនពរណាហ្នឹងគឺជាអត្ថន័យពាក្យថាបុគ្គលពាលណាហើយបុគ្គលពាលហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមានលក្ខណៈ3យ៉ាងញាតិញោមណាលក្ខណៈរបស់បុគ្គលពាលដែលយើងគប់3កត់ចំណាំដើម្បីមើលចរិតលក្ខណៈថាតើពាក្យថាបុគ្គលពាលដែលព្រះសម្មាសម្ពុទ្ធសម្ដែងហាមមិនឲ្យយើងសែបគប់ហ្នឹងតើបុគ្គលយ៉ាងម៉េចណាបើទី1ទុច្ចន្តតចន្តីអ្នកដែលមានគំនិតគិតអាក្រក់ជាប្រកដីមានគំនិតមโนទុច្ចរិតណាបើប្រព្រឹត្តអាក្រក់ខាងផ្លូវចិត្តជាប្រកដីទី2ទុភាសិតភាសីមានសម្ដីនិយាយអាក្រក់ជាប្រកដីជាវគ្គជ័យទុច្ចរិតហើយទី3ទុក្ខដកម្មការីមានការងារធ្វើមានការប្រព្រឹត្តអាក្រក់ដោយកាយជាប្រកដីណាគឺកាយទុច្ចរិតណាហ្នឹងគឺជាលក្ខណៈរបស់ជនពាលចម្រើនពរណាទុច្ចន្តតចន្តីណាមโนទុច្ចរិតទាំង3ណាពរតើមានអ្វីខ្លះទី1អភិជ្ឈាណាអភិជ្ឈាហ្នឹងបុគ្គលពាលតែងតែសម្លឹងរំពេចង់មើលទ្រព្យសម្បត្តិរបស់អ្នកដតីសម្លឹងរំពេមើលទ្រព្យសម្បត្តិរបស់អ្នកដតីណាចង់លួចចង់ប្លន់ទ្រព្យសម្បត្តិរបស់អ្នកដតីណាអភិជ្ឈាហ្នឹងណាព្រោះមិនមែនសម្លឹងក្នុងន័យល្អចង់យកទុកឲ្យទេណាសម្លឹងមើលលោកយាយលោកតាទៅតែលក់ដីបានណាត្រូវប៉ាន់ដីលក់បានទិញខ្សែកពាក់បង្អួតចោលឲ្យក្ហមរងាលណានឹងសម្លឹងមើលណាអូលោកយាយពាក់បង្អួតចោលផងណាណានឹងសម្លឹងមើលហៅថាអភិជ្ឈាណាអភិជ្ឈានឹងសម្លឹងមើលអញ្ចឹងសម្លឹងមើលគិតចង់លួចចង់ប្លន់ទ្រព្យសម្បត្តិហ្នឹងណាកង់ម៉ូតូអីទៅຕົកប្រហែលផ្លិចចាក់សោឬក៏ចាក់សោហ្នឹងមូលកកដាច់យកទៅបាត់ហ្នឹងញាតិញោមណាស្បែកជើងតណប់ជើងអីຕົកប្រហែលណាអភិជ្ឈាសម្លឹងមើលណាលោកយាយលោកតាຕົកតណប់ជើងប្រហែលຕົកកបោបលុយប្រហែលឆក់យកបាត់ណានឹងគឺជាលក្ខណៈរបស់ជនពាលទី2ព្យាបាទៈណាជាលក្ខណៈរបស់ជនពាលដែរគឺមានគំនិតព្យាបាទបៀតបៀនអ្នកដតីណាចង់ឲ្យអ្នកដតីនឹងដល់នៅសេចក្តីវិនាសដល់នៅសេចក្តីទុក្ខលំបាកគិតព្យាបាទគិតបៀតបៀនណាមានគំនុំសងសឹកណាចង់ធ្វើយ៉ាងម៉េចឲ្យអ្នកដតីនឹងរងទុក្ខរងលំបាកណាហើយទី3គឺមិច្ឆាទិដ្ឋិមិច្ឆាទិដ្ឋិគឺយល់ខុសណាយល់ខុសបានន័យថាយល់មិនត្រូវណាបើដូចជាយល់ថាមេត្តាបិតានឹងគ្មានគុណធ្វើបុណ្យទៅក៏មិនបានបុណ្យធ្វើបាបទៅក៏មិនបានបាបណាធ្វើល្អទៅក៏មិនបានផលល្អប៉ុន្តែឥឡូវគឺយល់អញ្ចឹងញាតិញោមគេថាធ្វើល្អទៅបានល្អធ្វើ
ធ្វើបន់ទៅវាបានបន់អញ្ចឹងមែនតែបើយើងធ្វើបាបវាបានលុយណាញាតិញោមគេយល់អញ្ចឹងអ្ហាបងហើយបើយល់អញ្ចឹងគិតតែមិនដែរញាតិញោមណានឹងគឺលក្ខណៈបុគ្គលពីរណាញាតិញោមណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងដើម្បីជាការកត់ចំណាំថាតើលក្ខណៈយ៉ាងម៉េចជាលក្ខណៈបុគ្គលពីរណានឹងយើងពេលខ្លះក៏ចូលក្នុងត្រករបស់ជនពីរដែរញាតិញោមណានៅជាបឋមជនណាបើខ្លួនយើងហ្នឹងអញ្ចឹងយើងស្ដាប់នៅចរិតលក្ខណៈរបស់ជនពីរហើយយើងខំព្យាយាមសម្អាតខ្លួនយើងសម្អាតចិត្តរបស់យើងឲ្យបានស្អាតបរិសុទ្ធល្អកុំឲ្យចូលទៅក្នុងលក្ខណៈរបស់ជនពីរកុំឲ្យចូលទៅក្នុងទុច្ចិនតេតចន្ទ័យហ្នឹងកុំឲ្យចូលទៅក្នុងត្រកកុំឲ្យចូលទៅក្នុងទ្រង់មโนទុច្ចរិតហ្នឹងកាលណាបើចិត្តយើងក្នុងពេលណាមួយក្នុងខណៈចិត្តណាមួយមានមโนទុច្ចរិតកើតឡើងបានន័យថាយើងចូលទៅក្នុងត្រកចូលទៅក្នុងទ្រង់ជនពាលញាតិញោមណាពីព្រោះលក្ខណៈរបស់បុគ្គលពាលទី1គឺមโนទុច្ចរិតនេះឯងណាហ្នឹងយើងសិក្សាមើលពិនិត្យមើលត្រួតត្រាមើលនៅក្នុងចិត្តរបស់យើងណាបងញាតិញោមរក្សាសីល5ហើយត្រូវរក្សានៅកម្មបទទាំង10ប្រការនឹងទៀតណាកាយកម្ម3វាចីកម្ម4មโนកម្ម3ណាប៉ុន្តែក្នុងអត្ថន័យមង្គលដ្ឋទីបនីនឹងលោកដាក់មโนទុច្ចរិតនឹងមុនណាចម្រើនបងណាហើយទី2ទុព្ភាសេតភាសីមានសម្ដីការនិយាយអាក្រក់ជាប្រកដីណាសម្ដីអាក្រក់ញាតិញោមថាតើទៅជេរប្រចោលគេអានឹងបានសម្ដីអាក្រក់ប៉ុន្តែយើងសិក្សាមើលនៅក្នុងមគ្គនោទុច្ចរិតហ្នឹងថាតើព្រះសម្មាសម្ពុទ្ធសម្ដែងថាម៉េចខ្លះដែលចាត់ចូលនៅក្នុងមโนទុច្ចរិតដែលថាជាក្រមជនពាលនៅក្នុងអត្តន័យអសេវនាចពាលានាងនឹងណាញាតិញោមណាមុសាវាទនិយាយពាក្យកុហកបោកប្រាស់គេណានឹងយើងពិនិត្យមើលខ្លួនយើងយើងកុំឲ្យទៅសម្លឹងរំពេចាប់ទោសកំហុសអ្នកដទៃចាំមើលទោសកំហុសអ្នកដទៃមើលមកខ្លួនយើងឲ្យបានច្រើនណាបងថាតើយើងមាននិយាយពាក្យកុហកទេណាបើនិយាយពាក្យកុហកគឺចូលទៅក្នុងណាទុព្ភាសិតភាសីចូលទៅក្នុងលក្ខណៈរបស់បុគ្គលពាលហ្នឹងណានឹងនិយាយជាទូទៅអត់មានចំពោះសត្វបុគ្គលណាទេណាបងណាមុសាវាទណានិយាយពាក្យកុហកបោកប្រាស់អ្នកដទៃបេសោណាវាទមិននិយាយកុហកទេតែនិយាយដើមគេនិយាយញុះញង់បំបែកបំបាក់គេនិយាយធ្វើយ៉ាងម៉េចឲ្យគេបែកបាក់គ្នាញាតិញោមបេសោណាវាចាណាចម្រើនពរហ្នឹងហើយទី3ផរុសវាចាមកទៅផរុសវាចាសំដីហ្នឹងដូចបថៅអញ្ចឹងបថៅកាប់អស់ណាញាតិញោមណាជេរបតិចផ្ដាសាគេសំឡុតគំរាមកំហែងគេអាម៉ឹងឯងអញអីចឹងទៅណានឹងគឺចូលទៅក្នុងត្រកជនពាលចូលទៅក្នុងទ្រង់ជនពាលចម្រើនពរពាក្យហ្នឹងមិនមែនជាពាក្យកុហកមិនមែនជាពាក្យនិយាយដើមគេទេ
ក៏ប៉ុន្តែពាក្យនឹងវាក្រោតក្រៀតណាលើសដុំគ្រោះទៀតញាតិញោមវាក្រោតក្រៀតវាធ្វើឲ្យគេឈឺចាប់ខ្លោចផ្សាជាបតិចផ្ដាសាគេអញ្ចឹងទៅណាអាហ្នឹងក៏ចូលនៅក្នុងក្រមជនពាលដែរណានៅក្នុងអត្តន័យពធហ្នឹងណាពូស្ដាប់តួនេះញាតិញោមស្ដាប់តួនដែរចម្រើនពរណាសូមអនុមោទនីសូមអនុមោទនីបុណ្យណានឹងយើងសម្អាតសម្អាតចិត្តយើងទាំងអស់គ្នាសម្អាតវាចាយើងទាំងអស់គ្នាណាពូដែលថាមโนសោជយៈណាវគ្គជ័យសោជយៈណាមโนសោជយៈសម្អាតមโนសម្អាតចិត្តយើងនឹងឲ្យស្អាតឲ្យភ្លឺថ្លាល្អកុំឲ្យមានអភិជាកុំឲ្យមានព្យាបាទៈកុំឲ្យមានមិច្ឆាទិដ្ឋិហើយសម្អាតសម្ដីភាសាដែលយើងនិយាយហ្នឹងកុំឲ្យមានមុសាវាទកុំឲ្យមានបេសោណាវាទកុំឲ្យមានផរុសវាទណាបើបាន3នៅមួយទៀតណាពាក្យសម្ដីនេះឯងមិនមែនជាពាក្យកុហកមិនមែនជាពាក្យសោកសៀតមិនមែនជាពាក្យគំរោះគំរើយទេតែជាពាក្យរយរាយឥតប្រយោជន៍ហៅថាសម្ផបបលាបៈណាពាក្យនិយាយរយរាយឥតប្រយោជន៍កំ plock កំ plai និយាយអត់មានប្រយោជន៍អត់មានខ្លឹមសារអីទាំងអស់ញាតិញោមណាប្រសងទេសនាណា20 30 នាទីរោពាក្យខ្លឹមសារអត់មានឬសូតពាក្យបចាយបចាពាក្យបញ្ជោពាក្យកំ plock ពាក្យកំ plai ពាក្យដែលជាតិរឆានកថាពាក្យដែលស្ដាប់ទៅហើយมันអាចយកជាខ្លឹមសារបានណាពូហ្នឹងហើយហ្នឹងក៏ចាត់ចូលនៅក្នុងទុព្ភាសេតភាសីដែរចាត់ចូលទៅក្នុងត្រកចាត់ចូលទៅក្នុងត្រង់ជនពាលដែរញាតិញោមណាស្ដាប់តើនេះចម្រើនពូអាត្មាសំដែងពីខាងដើមថាម៉េចទៅថាបុគ្គលពាលនេះឯងមិនកំណត់ថាជាបុរសស្ត្រីឬក៏ជាក្រហស់ឬក៏បព្វជិតឡើយឲ្យតែបុគ្គលណាមួយលះបង់នៅប្រយោជន៍ទាំងពីរបុគ្គលណាមួយដែលប្រកបដោយលក្ខណៈបុគ្គលពាលទាំង3គឺទុច្ចន្ទតចន្ទ័យទុព្ភាសិតភាសីនឹងគឺចូលលក្ខណៈជនពាលញាតិញោមណាស្ដាប់តើនេះចម្រើនពរណាសូមអនុមោទនីសូមអនុមោទនីបុណ្យណាពេលខ្លះយើងសប្បាយនឹងភាសិតរបស់ជនពាលដែរញាតិញោមណាពេញចិត្តនឹងភាសារបស់ជនពាលពេញចិត្តនឹងសម្ដីជនពាលណាបានជនពាលនឹងនិយាយក្ប្លុកក្ប្លែងលេងសើចទៅអូសប្បាយណាស់អនុមោទនីអនុមោទនីភាសិតរបស់ជនពាលគាំទ្រភាសិតរបស់ជនពាលញាតិញោមណាប្រយ័ត្នឲ្យមែនតើណាព្រះសម្មាសម្ពុទ្ធសម្ដែងហើយណាមិនឲ្យសែបគប់ជាមួយនឹងជនពាលម៉េចទៅបានន័យថាសែបគប់ម៉េចទៅការសែបគប់ការសែបគប់នឹងបានន័យថាមិនយកជាមិត្តសម្លាញ់មិនសែបគប់មិននៅរួមមិនទទួលធ្វើជាមិត្តណាមិនព្រមអនុមោទនីមិនត្រេកអរតាមប៉ុន្តែយើងមិនទៅចងកម្មចងពៀមិនទៅយកជនពាលនឹងធ្វើជាសឹកសត្រូវទេក្រណថាយើងមិនសែបគប់មិនដើរតាម
ណាទោះបីជានៅក្នុងជំពូទ្វីបនឹងមានគ្នាតែ2នាក់ជាមួយនឹងជនពាលក៏មិនគប់បីទៅខ្សែគប់មិនគប់បីទៅចូលដៃចូលជើងជាមួយនឹងជនពាលនឹងដែរណាចម្រើនពរនឹងចំណុចលក្ខណៈរបស់បុគ្គលពាលទី2គឺទុព្ភាសិតភាស័យពុទ្ធបរិស័ទនិងបងប្អូនរួមជាតិទើបបានស្ដាប់កម្មវិធីធម្មទេសនាដែលបានទទួលការជួយឧបត្ថម្ភដល់ថ្លៃថ្លាពីសំណាក់លោកអ្នកសប្បុរសដែលមានចិត្តបុណ្យជាច្រើនរូបសូមមេត្តារងចាំស្ដាប់កម្មវិធីនេះនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលដោយមេត្រីសូមអរព្រះគុណនិងសូមអរគុណ។